្លាប់ចេញយកជីវិតពេញផ្ដល់ឲ្យយើងវិញបាច់ស្ដេចហើយរាទ្រង់បានជាទៅរៀបចំលំនៅឲ្យយើងរលគ្នាដែលបានជាទ្រង់អនមាននរុញរីRe